សកលលោកស្រីប្រិមត្តស្ដាប់ជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ជាមួយនឹងកម្មវិធីផ្សាយរបស់វិទ្យុជាតិ FM 96 MHz លំដាប់តទៅនេះសូមជូនព័ត៌មានជាបឋមសូមជូនមេតិការព័ត៌មានសម្រាប់ពេលនេះកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី31ប្រពៃពិធីបើកជាផ្លូវការនៅមជ្ឈមណ្ឌលសន្និបាតអន្តរជាតិនាទីក្រុងម៉ានីលសាធារណរដ្ឋហ្វីលីពីនរដ្ឋបាលរាជធានីភ្នំពេញជូនដំណឹងពីការបញ្ជាចរាចរណ៍ក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែនិងអកអំបុកកងកម្លាំងអ៊ីស្រាអែលចាប់ខ្លួនប្រធានមន្ទីរពេទ្យអាល់ហ្ស៊ីហ្វាក្នុងតំបន់កាហ្សាជាបន្តទៀតនេះសូមជូនព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗនៅក្នុងប្រទេសនៅរសៀលថ្ងៃប្រហោះទី23ខែវិច្ឆិកាឆ្នាំ2023គណៈប្រតិភូជាន់ខ្ពស់សភាកម្ពុជាដឹកនាំដោយឯកឧត្តមកតេសេដ្ឋាបណ្ឌិតជីមយាបអនុប្រធានទី1រដ្ឋសភាបានអញ្ជើញចូលរួមពិធីបើកជាផ្លូវការនៃកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី31នៅក្នុងមជ្ឈមណ្ឌលសន្និបាតអន្តរជាតិនាទីក្រុងម៉ានីលសាធារណរដ្ឋហ្វីលីពីនក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមជូនមីហ្គែលហ្សាប្រីងប្រធានព្រឹទ្ធសភានៃសាធារណរដ្ឋហ្វីលីពីនកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី31ប្រពឡើងក្រោមមូលបត្រភាពជាដៃគូមានភាពធន់ដើម្បីសន្តិភាពវិបុលភាពនិងនិរន្តរភាពដែលមានវត្តមានគណៈប្រតិភូសភាសមាជិកចូលរួមយ៉ាងច្រើនកកកបន្ទាប់ពីពិធីបើកជាផ្លូវការរួចកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី31និងបន្តកិច្ចប្រជុំតាមគណៈកម្មាធិការជំនាញនានាគឺ1កិច្ចប្រជុំសមាជិកសភាជាស្ត្រី2គណៈកម្មាធិការស្តីអំពីនយោបាយនិងសន្តិសុខ3គណៈកម្មាធិការស្តីអំពីសេដ្ឋកិច្ចនិងពាណិជ្ជកម្ម4គណៈកម្មាធិការកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងកិច្ចពិភាក្សាទុកមូលសម្រាប់សមាជិកសភាវ័យក្មេងផងដែរតាមការគ្រោងទុកក្រៅពីការចូលរួមនៅក្នុងកិច្ចប្រជុំនានារបស់វេទិកាសភាអាស៊ីប៉ាស៊ីហ្វិកឯកឧត្តមកតេសេដ្ឋាបណ្ឌិតជីមយាបគ្រោងនឹងជួបសម្ដែងការកូសំនិងពិភាក្សាការងារជាលក្ខណៈទ្វេភាគីជាមួយនឹងប្រធានគណៈប្រតិភូសភាឡាវវៀតណាមនិងប្រធានសភាហ្វីលីពីនដែលជាម្ចាស់ផ្ទះព្រមទាំងគ្រោងជួបជាមួយនឹងអគ្គនាយកវិទ្យាស្ថានស្រាវជ្រាវដំណាំស្រូវអន្តរជាតិសូមជម្រាបថាកិច្ចប្រជុំប្រចាំឆ្នាំនៃវេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី31មានសមាជិកចូលរួមចំនួន20ប្រទេសរួមទាំងអង្គការនិងប្រតិភូសង្កេតការណ៍មួយចំនួនផងដែររដ្ឋបាលរាជធានីភ្នំពេញជូនដំណឹងអំពីការបញ្ជាចរាចរណ៍ក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុករដ្ឋបាលរាជធានីភ្នំពេញបានជូនដំណឹងដល់ប្រជាពលរដ្ឋម្ចាស់ការដ្ឋានសំណង់នានាម្ចាស់អាជីវកម្មក្រឡុកស៊ីម៉ង់ម្ចាស់រថយន្តដឹកទំនិញគ្រប់ប្រភេទរថយន្តប្រកបអាជីវកម្មដឹកអ្នកដំណើរគ្រប់ប្រភេទនិងម៉ូតូសណ្ដោងរមាក់គ្រប់ប្រភេទឲ្យបានជ្រាបថាដើម្បីកាត់បន្ថយនូវការកកស្ទះចរាចរណ៍នៅក្នុងរាជធានីភ្នំពេញនៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26រហូតដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023តាមរយៈសេចក្តីជូនដំណឹងដែលនាយកព័ត៌មានទទួលបាននៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2023នេះរដ្ឋបាលរាជធានីភ្នំពេញបានធ្វើការណែនាំដូចខាងក្រោម1រថយន្តប្រកបអាជីវកម្មដឹកអ្នកដំណើរគ្រប់ប្រភេទនិងម៉ូតូសណ្ដោងរមាក់មិនអនុញ្ញាតឲ្យចរាចរណ៍ចូលតំបន់រៀបចំព្រះរាជពិធីបុណ្យនិងរង្វង់មូលបរិវេណជុំវិញទីតាំងប្រារព្ធពិធីចាប់ពីថ្ងៃទី25រហូតដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023ចាប់ពីម៉ោង 10:00 នាទីរហូតដល់ម៉ោង 22:00 នាទីដែលគោលដៅហាមឃាត់មានសមត្ថកិច្ចឈរជើងចាំណែនាំប៉ុន្តែអាចចរាចរបានចាប់ពីម៉ោង 22:00 នាទីរហូតដល់ម៉ោង 10:00 នាទី2ចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023ជាថ្ងៃឈប់សម្រាកដូច្នេះការដ្ឋានសំណង់ទាំងអស់ត្រូវផ្អាកដំណើរការចំពោះរថយន្តដឹកទំនិញរថយន្តធុនធំនិងរថយន្តក្រឡុកស៊ីម៉ង់មិនអនុញ្ញាតឲ្យចរាចរក្នុងតំបន់ទីប្រជុំជនក្នុងមូលដ្ឋានខណ្ឌដូនពេញខណ្ឌចំការមនខណ្ឌ7មករាខណ្ឌទួលគោកនិងខណ្ឌបឹងកេងកង3
គ្រប់យានជនធ្វើដំណើរមកចូលរួមទស្សនាព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកមិនអនុញ្ញាតឲ្យចរាចរណ៍លើវិថីខេមរៈភូមិន្ទផ្លូវលេខ130ផ្លូវលេខ5វិថីដេជោដំដិនផ្លូវលេខ154វិថីសម្ដេចប៉ានផ្លូវលេខ214ផ្លូវលេខ294កំណត់មហាវិថីសម្ដេចសទ្ធារស់ចាប់ពីផ្លូវលេខ240រហូតដល់ផ្លូវខាងជើងស្ពានទូរុស៊ីវិថីរដ្ឋសភាផ្លូវលេខ78ផ្លូវហ្សាប៊ិតមហាវិថីព្រះសូរាមរិទ្ធនិងកំណត់វិថីព្រះស៊ីសុវត្ថិចាប់ពីរង្វង់មូលសម្ដេចជួនណាតរហូតដល់ផ្លូវលេខ130ទី4ផ្លូវជាតិលេខ1រថយន្តធុនធំនិងរថយន្តដឹកទំនិញដែលឆ្លងកាត់រាជធានីភ្នំពេញត្រូវចូលចតនៅក្នុងបរិវេណវត្តនិរោធរាំងសីចំណតរថយន្តច្បាស់អំពៅនិងត្រូវបញ្ជាចរាចរណ៍រថយន្តធុនធំចំណុចផ្លូវជាតិលេខ1កែងផ្លូវរោងចក្រ Tiger ចំពោះរថយន្តដឹកអ្នកដំណើរគ្រប់ប្រភេទនិងម៉ូតូសណ្ដោងរមាស់ត្រូវចូលចតនៅក្នុងបរិវេណវត្តនិរោធរាំងសីនិងតាមបណ្ដោយផ្លូវជាតិលេខ369 5ផ្លូវជាតិលេខ2រថយន្តធុនធំនិងរថយន្តដឹកទំនិញត្រូវបានចុះចតនៅមហាវិថីសម្ដេចតេជោហ៊ុនសែនផ្លូវលេខ60ម៉ែត្រចំពោះរថយន្តធុនធំដែលចរាចរណ៍លើផ្លូវ217ត្រូវឈប់ចតនៅខាងជើងរង្វង់មូលគូស្រូវនិងត្រូវបញ្ជាចរាចរណ៍រថយន្តធុនធំ4គោលដៅរួមមានរង្វង់មូលគូស្រូវមុខវត្តស្លែងមុខវត្តចាក់អង្រែក្រោមនិងគល់ស្ពានអាកាសក្បាលខ្នល់ខាងត្បូងទី6នៅផ្លូវជាតិលេខ3និងផ្លូវជាតិលេខ4រថយន្តគ្រប់ប្រភេទដែលធ្វើដំណើរឆ្លងកាត់រាជធានីភ្នំពេញទៅតាមបណ្ដាខេត្តប៉ៃពាយ័ព្យនិងឥសានត្រូវធ្វើចរាចរណ៍តាមមហាវិថីឈ្នះទៅតាមផ្លូវជាតិលេខ5ឬក៏ឆ្លងកាត់ស្ពានព្រៃភ្នៅនិងត្រូវបញ្ជាចរាចរណ៍រថយន្តធុនធំ3គោលដៅរួមមានអតីតរង្វង់មូលចំចៅស្តុបមុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងស្តុប2004ចំពោះរថយន្តដឹកអ្នកដំណើរនិងម៉ូតូសណ្ដោងរមាស់ចូលទស្សនាព្រះរាជពិធីបុណ្យត្រូវឈប់ចតមិនឲ្យចូលហួសស្តុប Not Break ឡើយទី7នៅផ្លូវជាតិលេខ5រថយន្តធុនធំត្រូវបង្វែរទិសធ្វើដំណើរតាមមហាវិថីឈ្នះឬក៏ចូលចតនៅចំណតគីឡូម៉ែត្រលេខ9ចំពោះរថយន្តដឹកអ្នកដំណើរនិងម៉ូតូសណ្ដោងរមាស់ចូលទស្សនាព្រះរាជពិធីបុណ្យត្រូវឈប់ចតមិនឲ្យចូលហួសនៅផ្លូវលេខ68ឡើយទី8នៅផ្លូវជាតិលេខ6រថយន្តធុនធំត្រូវបង្វែរទិសដៅធ្វើដំណើរឆ្លងកាត់ស្ពានព្រែកភ្នៅតាមមហាវិថីឈ្នះចំពោះរថយន្តដឹកអ្នកដំណើរនិងម៉ូតូសណ្ដោងរមាស់ត្រូវចូលចតនៅទីតាំងដីតំបន់អភិវឌ្ឍន៍ OCIC ទី9នៅផ្លូវជាតិលេខ271និងផ្លូវជាតិលេខ371រថយន្តធុនធំត្រូវបញ្ជាចរាចរណ៍ត្រង់ចំណុចផ្លូវលេខ371កែងផ្លូវ271ចំពោះរថយន្តនិងម៉ូតូសណ្ដោងរមាស់ដឹកអ្នកដំណើរចូលទស្សនាក្នុងព្រះរាជពិធីត្រូវឈប់ចតត្រឹមជ្រមុះជ្រូកក្បាលខ្នល់ទី10នៅផ្លូវចំចៅផ្លូវវែងស្រេងរថយន្តធុនធំត្រូវបញ្ជាចរាចរណ៍នៅត្រង់ចំណុចជ្រមុះជ្រូកស្ទឹងមានជ័យទី11ចំពោះរថយន្តនិងម៉ូតូសណ្ដោងរមាស់ដឹកអ្នកដំណើរចូលមកទស្សនាព្រះរាជពិធីបុណ្យតាមផ្លូវ598និងមហាវិថីអុកញ៉ាម៉ុងរទ្ធីត្រូវបង្វែរចូលតាមផ្លូវតូចមិនឲ្យចូលហួសមហាវិថីគឹមអ៊ីស៊ុងនិងចតនៅបរិវេណតំបន់អភិវឌ្ឍន៍បង្កក់ចំពោះរថយន្តដឹកទំនិញនិងរថយន្តដឹកអ្នកដំណើរមិនឲ្យចូលក្នុងរាជធានីភ្នំពេញ12ចំពោះសាឡង់ដឹកខ្សាច់ទូកនិងកប៉ាល់គ្រប់ប្រភេទដែលធ្វើចរាចរណ៍ឆ្លងកាត់ទីតាំងប្រពៃពិធីនៅមុខព្រះបរមរាជវាំងត្រូវផ្អាកនាវាចរក្នុងអំឡុងពេលប្រពៃពិធីនៅថ្ងៃទី25ដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023លើកលែងតែកាណូតដឹកភ្ញៀវទេសចរជាតិនិងអន្តរជាតិអាចចរាចរនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2023និងអាចចរាចរចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023ក្រោយពិធីបណ្ដែតប្រទីបត្រូវបានបញ្ចប់តាមថ្ងៃនីមួយៗទី13ចំពោះយានយន្តគ្រប់ប្រភេទដែលធ្វើដំណើរឆ្លងកាត់ស្ពានខ្សែកាបតភ្ជាប់រវាងតំបន់អភិវឌ្ឍន៍កោះនរានិងតំបន់អភិវឌ្ឍន៍កោះពេជ្រត្រូវផ្អាកធ្វើចរាចរណ៍ចាប់ពីថ្ងៃទី26ដល់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2023ចាប់ពីម៉ោង 12:00 នាទីរហូតដល់ម៉ោង 22:00 នាទីប៉ុន្តែអាចចរាចរបានចាប់ពីម៉ោង 22:00 នាទីរហូតដល់ម៉ោង 10:00 នាទីជាបន្តទៀតនេះសូមជូនព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗនៅក្រៅប្រទេសកងកម្លាំងអ៊ីស្រាអែលចាប់ខ្លួនប្រធានមន្ទីរពេទ្យអាស៊ីហ្វាក្នុងតំបន់កាហ្សា
ប្រធានមន្ទីរពេទ្យអាស៊ីវ៉ាដែលជាមន្ទីរពេទ្យធំជាងគេបំផុតក្នុងតំបន់កាហ្សាត្រូវបានកងកម្លាំងអ៊ីស្រាអែលឃាត់ខ្លួនកាលពីថ្ងៃប្រហ័សសប្តាហ៍នេះពាក់ព័ន្ធទៅនឹងការចោទសង្ស័យថាអនុញ្ញាតឲ្យក្រុមហាម៉ាស់ប្រើប្រាស់មន្ទីរពេទ្យជាបញ្ជាការយោធានេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃសុក្រទី24ខែវិច្ឆិកាឆ្នាំ2023ប្រធានមន្ទីរពេទ្យអាស៊ីវ៉ាលោកមូហាម៉េតអាប៊ូហ្សាមីយ៉ាជាមនុស្សម្នាក់ត្រូវបានប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិដកស្រង់ពាក្យសម្ដីជាញឹកញាប់ពាក់ព័ន្ធទៅនឹងស្ថានភាពនៅខាងក្នុងមន្ទីរពេទ្យមួយនេះដែលបានក្លាយជាគោលដៅដ៏សំខាន់មួយនៃប្រតិបត្តិការយោធាជើងគោករបស់អ៊ីស្រាអែលចាប់តាំងពីក្រុមហាម៉ាស់បើកការវាយប្រហារលើអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាមកនៅក្នុងសេចក្តីថ្លែងការណ៍មួយកងទ័ពអ៊ីស្រាអែលបានគូបញ្ជាក់ដូចនេះថាប្រធានមន្ទីរពេទ្យត្រូវបានឃាត់ខ្លួនសម្រាប់ការសួរចម្លើយក្រោយមានភស្តុតាងបង្ហាញថាមន្ទីរពេទ្យអាស៊ីវ៉ានៅក្រោមការគ្រប់គ្រងរបស់លោកត្រូវបានប្រើប្រាស់ជាមូលដ្ឋានទីបញ្ជាការមួយរបស់ហាម៉ាស់គូបញ្ជាក់ថាកងទ័ពអ៊ីស្រាអែលបានបើកការវាយឆ្មក់លើមន្ទីរពេទ្យអាស៊ីវ៉ាកាលពីសប្តាហ៍មុនដោយចោទប្រកាន់ថាមន្ទីរពេទ្យនេះមានលាក់រូងក្រោមដីរបស់ក្រុមហាម៉ាស់ប៉ុន្តែខាងមន្ទីរពេទ្យនិងក្រុមហាម៉ាស់បានច្រានចោលការចោទប្រកាន់បែបនេះបើតាមមន្ត្រីសុខាភិបាលប៉ាឡេស្ទីនលោកអាប៊ូហ្សាមីយ៉ារួមទាំងវិជ្ជបណ្ឌិតនិងគិលានុបដ្ឋា2នាក់ត្រូវបានកងកម្លាំងអ៊ីស្រាអែលចាប់ខ្លួនលោកលោកស្រីប្រិយមិត្តស្ដាប់ជាទីមេត្រីព័ត៌មានជាតិនិងអន្តរជាតិដែលលោកអ្នកនាងទើបតែបានស្ដាប់ពីវិទ្យុជាតិ FM 96 MHz នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ